សូមគោរពអញ្ជើញឡើងរួមឲ្យបានទាំងអស់គ្នាចាសូមអញ្ជើញបងរឿនព្រមទាំងបងស្រីចាព្រមទាំងភ្ញៀវកិត្តិយសទាំងអស់ចាសូមគោរពអញ្ជើញឡើងរួមជាចង្វាក់ស្លូមួយបាត់away
the best អរគុណសាជាថ្មីម្ដងទៀតចង់បានចង្វាក់អី